ីរុសកូវីដ -19 បម្លែងខ្លួនថ្មីមួយប្រភេទទៀតកំពុងរីករាលដាលនៅក្នុងតំបន់ព្រីតានីនៃប្រទេសបារាំងជាកន្លែងដែលអ្នកជំងឺជាច្រើនបានបញ្ចេញរោគសញ្ញាប៉ុន្តែការធ្វើតេស្តចេញមកគឺលទ្ធផលអវិជ្ជមានក្រសួងសុខាភិបាលបារាំងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីយប់ថ្ងៃច័ន្ទថាការវិភាគដំបូងមិនបានបង្ហាញថាវីរុសបម្លែងខ្លួនថ្មីនេះឆ្លងខ្លាំងឬបង្កឲ្យមានជំងឺធ្ងន់ធ្ងរជាងប្រភេទវីរុសបម្លែងខ្លួនដទៃទៀតនោះទេទោះបីជាយ៉ាងណាក៏ដោយក្រសួងបាននិយាយថាការពិសោធន៍កំពុងដំណើរការដើម្បីកំណត់ការឆ្លើយតបរបស់វ៉ាក់សាំងនិងអង់ទីគ័រចំពោះវីរុសបម្លែងខ្លួនប្រភេទថ្មីនេះពីដំបូងអ្នកជំងឺមួយចំនួនដែលឆ្លងវីរុសថ្មីនេះបានធ្វើតេស្តអវិជ្ជមានបន្ទាប់ពីការធ្វើតេស្តតាមស្តង់ដារដែលគេហៅថា PCR អាជ្ញាធរសុខាភិបាលបានបង្កើតការឃ្លាំមើលចំពេលមានការព្រួយបារម្ភជាសកលអំពីវីរុសបម្លែងខ្លួនផ្សេងទៀតដែលអាចយកឈ្នះវ៉ាក់សាំងរីករាលដាលយ៉ាងឆាប់រហ័សឬមានរោគសញ្ញាកាន់តែអាក្រក់យោងតាមសេចក្តីថ្លែងការណ៍បានដឹងថាវីរុសបម្លែងខ្លួនប្រភេទថ្មីនេះត្រូវបានរកឃើញក្នុងខ្លួនអ្នកជំងឺ8នាក់នៅមន្ទីរពេទ្យក្នុងទីក្រុងឡាញ៉ុងដែលជាភាគពាយ័ព្យនៃតំបន់ព្រីតានី